ប <chat> ុណ្យអ្នករាជអាយុកាល4លានឆ្នាំក៏រឹងជាថ្មធំសម្បามលបិថាសាសនាបងប្អូនជាទីគ្រប់រອບអានពពន់ជាមួយនឹងពស់នេះាមួយក្បាលដែលមានអាយុកាលប្រមាណជា4លានឆ្នាំដែលត្រូវបានរកឃើញថាក៏រឹងคล้ายទៅជាថ្មដែលមានរੂករាងស្រដៀងទៅនឹងនេះក្រៅពេលដែលធ្វើការសិក្សាចំពោះភូស៊ីលថ្មនេះដ៏មានប្រវែងវែង ហើយមិនត្រឹមតែបំណងមានទាំងក្បាលនៅទាំងចង្កោមនិងមិនត្រឹមនៅទាំងចង្ការតាមទៅផងតែក៏រឿងคล้ายទៅជាថ្មប្រៀបបានដូចជាដុំតកក់ដ៏ធំមួយដែលមានរੂគរៀងស្រដៀងទៅនឹងសัตว์នឹករៀងយ៉ាងណាក៏ដោយរហូតមកដល់នៅពេលនេះក៏មានការជជែកវិនិច្ឆ័យដេញដាល់នឹងចង់ដឹងអំពីមូលហេតុហើយក៏កំពុងតែធ្វើការសិក្សាស្រាវជ្រាវបន្ថែមដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត។ពាក់ព័ន្ធជាមួយនឹងរឿងកម្ពុជាតែជជែកវិជ្ជ័យផ្អល់បណ្ដាញសង្គមរឿងពោះនេករាជការជជែកដេញដោលគ្នាច្រើនអំពីប្រវត្តិរបស់ពោះនេករាជដែលនៅលើផេកដីមនុស្សមួយចំនួនមិនជឿថាមាននេកនោះទេជាពិសេសគឺក្មេងៗចំនួនក្រោយនេះតែម្ដងចំណែកចំពោះមនុស្សចំនួនមុន គឺមានវ័យចំណាស់គាត់យល់ដឹងអំពីរឿងនេះដែលពួកគាត់ជឿថាពតជាមានសັດនៀកយ៉ាងពិតប្រាកដដែលជាស្ដេចសាទគ្រប់គរងសាទទាំងឡាយដែលរស់នៅក្នុងទឹកហើយជានៅក្នុងនោះផងដែរក៏មានជនជាតិខ្មែរនឹងថៃឡាវដែលមានចំណឿទៅលើសັດនៀកនឹងខាងណាដែលគេជឿថានៀករាយគឺជាសัตว์វេទមន្តហើយមានបារមី ហើយរាល់ថ្ងៃនេះនេះនឹងក៏កំពុងតែរូននៅក្នុងទន្លេមេគង្គផងដែរយ៉ាងណាក៏ដោយដូច lain គឺរឿងប៉ិតមួយដែលត្រូវបានលាតត្រដាងដោយគេនឹងបានរកឃើញថាភូស៊ីលពូនីករាជដ៏ធំសម្បាមនិងរក្សាតួខ្លួនទាំងមូលតែម្ដងតួបីគឺមានអាយុកាល4លានឆ្នាំទៅហើយក្តីនីករាជនេះត្រូវបានគេរក្សាតោងជាសការាបូជិននៅក្នុងកុហា មួយកន្លែងដែលស្ថិតនៅលើជើងភ្នំនាគានៅក្នុងនោះផងដែរនៃទីចុងក្រោយគឺនៅទីក្រុងស្កាយនៃប្រទេសមីយ៉ាន់ម៉ាទីកន្លែងដ៏ពិសេសនេះជាកន្លែងដ៏អាថ៌កំបាំងមួយរបស់មីយ៉ាន់ម៉ាដែលមានភ្នៀវចេញទៅចូលទស្សនាតិចតួចណាស់ដែលបានស្គាល់ដោយសារតែមិនសូវបានផ្សព្វផ្សាយមកខាងក្រៅចាស់ប្រតិចារមួយរូប ដែលបានដឹងថាភូស៊ីលពស់ទាំងនេះគឺមានប្រវែងប្រមាណជា65 ft ឬក៏ប្រមាណជា 19m ប្រវែងនេះលោកតានឹងក៏បានរំលឹកឲ្យដឹងផងដែរអំពីប្រវត្តិដើមឡើយគឺតាំងតែពីរកសារទុកនេះមកពុំមែនប្រសាទទេតែបន្ទាប់ពីប្រជុំប្រវត្តិនាំគ្នាជីករកឃើញភូស៊ីលនៃត្រីកនេះទៅគេ នរមគ្នាសាងសង់ប្រាសាទមួយឡើងនៅបីរាសាទទុកជាទីសក្ការៈបូជាគឺរាសាសិតដ ாய் នៅក្នុងនោះផងដែរចំពោះប្រវត្តិដែលមកដល់នៅក្នុងការជីករកឃើញភូស៊ីលសត្វនេអក្រិកនេះគឺតាមលាយមានអ្នកសចាំងម្នាក់បានឡើងលើភ្នំដើម្បីធ្វើសមាធិធរ នឹងរៀនមុនវិជ្ជាផ្សេងផ្សេងពីបារមីព្រៃភ្នំយ៉ាងណាក៏ដោយព្រតិចាចាស់ស្រុកដល់ណេះបានបន្តថាដោយសារតែដំណំនេះបានរងនៅគ្រួសរាំងស្ងួតយូរឆ្នាំនៅពេលដែលអ្នកសាច់ចាំងបានមកហាត់ទៅរៀននៅកន្លែងនេះក៏បានដូចឃើញប្រភពទឹកហូរពីលើភ្នំដូចនេះគុណណិតនៃការជីកប្រឡាយទឹកនឹងក៏បានកើតមកឡើង ហើយនៅពេលដែលគាត់នឹងបានចាប់ដាក់ជីកគាត់នឹងក៏បានឃើញវត្ថុចម្លែក bagai ដែលមានរាងសន្តានដូចជាមួយនឹងពោះនេករាករបស់ធម្មមីនេះលោកតាក៏បានលើកឡើងថានឹងបញ្ជាក់បន្ទော်ពីចំណាយពេលវេលាប្រហែលជា5ឆ្នាំទៅប្រកឃើញនេករាកនេះដែលនៅពេញលែងស្អាតល្អទាំងអស់ มันមានបែកបាក់អ្វីឡើយហើយក៏បានរក្សាទុកស្ថិតក្នុងស្ថានភាពល្អឥតខ្ចោះដោយរប ක් ដល់សពថ្ងៃគឺมันផ្លាស់ទីកន្លែងណានោះទេបានកសាងប្រាសាទនិងពុះនិករាជមួយដ៏ធំសម្បំនិងនៅកន្លែងនឹងតែម្ដងហើយករណីនេះក៏ជួនដំណឹងនឹងការតែល្បៃលបាយឡើងល្បៃលបាយឡើងក៏មានអ្នកមកបែបបនច្រើនឡើងច្រើនឡើងព្រោះតែ អ្នកដែលបានបំពេញតែងតែសម្ដែងតែសម្ដែងក្នុងក្តីស្រមៃប្រាថ្នាពងរបស់ពួកគេម្យ៉ាងវិញទៀតភឿទេសចរដែលពួកគេក៏អាចមានតំណែងតំណងចិត្តស្និទ្ធជាមួយនឹង fosil ពុះអ្នកក្រេតដែលបានធ្វើការអតិថាននិងសុំពោសុំចិត្តនឹងអ្វីដែលល្អបំផុតសម្រាប់ជីវិតជាពិសេសនៅក្នុងការងារវិបុលភាពនិងដើម្បីគ្រួសារអពុទ្ធហេតុនេះគឺអ្នកខ្លាពុំជឿនុឡាយដោយនិយាយថា វាក្រាន់តែជាផ្ទាំងថ្មដ៏ធំហើយវែងមួយនឹងមានរុករៀងស្រដៀងទៅនឹងសត្វណីតែបំណោះដែលមានអាយុកាលរាប់លានឆ្នាំបំណោះប៉ុន្តែទោះបីជាយ៉ាងណាអ្នកដែលជឿទៅលើបារមីសត្វនេះអ្នកដែលមិនត្រូវខាន់នៅក្នុងការទទួលយកบทពិសោធន៍នេះដោយខ្លួនឯងនោះឡើយហើយក៏អាចគួរតែលើកទីតាំងសាស្ត្រនេះ ដើម្បីបានចាប់កាន់ខ្លួននៀតនេះដោយផ្ទាល់ដៃដើម្បីសូមសេចក្តីសង្ខចចបងប្អូនយល់យ៉ាងណាដែរចំពោះរឿងនេះដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like